មានត្រឹម$3,000ជាងក៏អាចក្លាយជាម្ចាស់រថយន្ត Toyota Vision 3X មួយនេះបានដែរសម្រាប់បងមានតម្រូវការចង់ប្រើប្រាស់រថយន្តអគ្គិសនី Toyota Vision 3X ប៉ុន្តែមិនចង់ចំណាយថវិកាទាំងស្រុងបងអាចពិចារណារំលោះជាមួយនឹង Yescar Premium បានដែលឯកសារងាយប្រឹក្សាយោបល់ជាមួយនឹងទីប្រឹក្សាផ្នែកលក់អំពីរថយន្តនិងការបង់រំលោះសិក្សាត្រឹមតែរយៈពេល1ថ្ងៃប៉ុណ្ណោះចង់រំលោះជាមួយនឹងធនាគារក៏បានរំលោះជាមួយនឹងក្រុមហ៊ុនក៏បាន Yescar Premium ផ្ដល់ជូនរថយន្ត Toyota Vision 3X Rang 610ដែលមានគុណភាពស្តង់ដារចេញពីរោងចក្រអតិថិជនទិញដោយទំនុកចិត្តនិងសុវត្ថិភាពផ្លូវចិត្តមិនថាមុនឬក្រោយទិញរថយន្តសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមាននៅក្នុង caption ខាងលើឬក៏អាចអញ្ជើញមកកាន់ទីតាំង Yescar Premium ពោធិ៍ចិនតុងអរគុណជម្រាបលា